sum chơi những cái chỗ ông chúng mình dùng đây các phần to cái chấm la ca để thi sạm la ca làm chi làng rica ông pi sự thành lập hiệp vật miền vật miền hiệp kỳ nâng bộc lộ đệ tử chơi chơi rùm để không đồng nạc ca để tệ thì sạm nạc ca tham rập ngày đi sôm cọp lộc thiên hiệp kỳ đệ tử chơi rùm để không cách đồng nạc ca để tệ thì sạm nạc ca không ngày đi miền vật miền cọp chấm nuôn chấm này ai xả xây khi đập dù một phay bầm bún miền vật miền đông chạm ca co hai vị ông chấm nuôn như này xã xây rụp ní mình miễn chọp chân lòng nhiệt lửa hật rưu nhiệt bốn chìa môi nâng chôn chọp chát rưu thiện kỳ rọt bạ về ní nụ tề xã xây ban sạm bạc rụi hài Mình trời tôi là cá chương xã xây bù thân chôl một căn tốp sạm là cá sợ sấy ta lục sợi chmu bù thôn chăng bật mẹ đại tí chà lục sợi miền pra chmu ở vây sinh krau bị chmu thôn đại rửa tí ăn miền phỏng ลูกชายมีอายุประมาณชั่นนำเฮ้ยชั่นนำสับไงลูกชายประกอบมกระโบโรคซีทั่วไปไหนลูกชายบุทนองค์ยมราชสมทวีการในนอมลูกชายท่าลูกชายบังอังนึกขนมกาฉลายบันเต็งรงจำเพลิงพวกระห้องนึกกระบาลไมโครโฟนนึงทมจับดาวนี่ยี่นะคือเมียนกาบ่อแพร่ให้นึกกากอตราในจำลอยในบรรลุใส่บ้านนึกตามนิติวิธีตลากาลูกชายยุลไอริตีตาลูกชายมีอายุประมาณชั่นนำเฮ้ยหกสิบบนชั่นนำสับไงนี่ตาลูกชายประกอบมกระบอรซีเอาไว้ได้อัดเมนเราไอ้ผองปอนจำตามระบายการระบักลามชีสามนาคาถ้าลูกชายผมเมียนจำนองชีญิตโลหิต
ញាតិពន្ធឬក៏ជាសហព័ន្ធជាមួយនឹងភាគីនៃរឿងក្តីនេះទេហើយលោកស្រីមុននឹងចូលមកកាន់សាសនាការនេះបានស្បត់រួចហើយតើជាការពិតដែរឬទេពិតមែនតទៅនេះក្នុងនាមលោកស្រីជាស័ក្តិសិទ្ធិហើយជាលោកស្រីអាចបដិសេធទៅនឹងក្នុងការឆ្លើយទៅនឹងសំណួរឬអំណះអំណាងណាមួយឬច្រើនដែលនាំឲ្យដាក់វិរុទ្ធភាពលើខ្លួនឯងហើយលោកស្រីក្នុងនាមជាស័ក្តិសិទ្ធិមានកណិយកិច្ចនិយាយទៅកាលណាដែលពិតដែលលោកស្រីបានដឹងបានលឺបានឃើញដែលផ្ទាល់លោកស្រីអាចនិយាយប្រាប់ដល់តុលាការបានទីនៅមុនថ្ងៃទី17ខែមេសាឆ្នាំ1975តើលោកស្រីរស់នៅទីកន្លែងណាហើយលោកស្រីប្រកបមុខរបរអ្វីដែរចាខ្ញុំសូមនិយាយរឿងពីមុនរបប75ខ្ញុំបានមានគ្រួសារនៅភូមិស្លែងឃុំតំពាំងវែងស្រុកដាស្ទឹងខេត្តកណ្ដាលជំនាន់នោះខ្ញុំនឹងបានរត់ពីផ្ទះខ្ញុំមកនៅភ្នំពេញដែលនៅភ្នំពេញនិយាយពីត្រឹមថ្ងៃលែងអពតចូលខ្ញុំក៏បានពួកម៉ាក់ប្តីខ្ញុំនឹងគេបានឡានមួយហើយនាំគ្នានឹងចេញទៅស្រុកកំណើតវិញដល់ពេលទៅដល់យើងផ្លូវមិនទាន់ផុតពីពេលលោកសង្ឃផងពួកមិត្តនឹងគេជិះឡើងជិះឡានជាមួយនាងខ្ញុំ4នាក់គេបំវែរផ្លូវឲ្យខ្ញុំទៅកាត់តាមភ្នំពេញថ្មីឡើងទៅកាន់ហាងសាំងពីដើមគេហៅហាងសាំង7ខែសពថ្ងៃគឺហាងសាំងរបស់យោធាខ្ញុំទៅរស់នៅកន្លែងហ្នឹងបានប្រហែលជា4-10ថ្ងៃក៏អង្គការគេនាំខ្ញុំយកមកនៅភ្នំពេញវិញចាដល់នៅភ្នំពេញទៅគេណែនាំខ្ញុំចូលបដិវត្តនោះគេឈ្មោះកុយខួនចាប្រធានភូមិភាគឧត្តរខ្ញុំក៏ណក់គេចោះឈ្មោះឲ្យចូលអញ្ចឹងគេទៅក៏ខែក្រោយឡើងមកទៀតមកគេចាត់តាំងឲ្យប្តីខ្ញុំហ្នឹងមកនៅក្រសួងគឺគេហៅថាក្រសួងធម្មពលដល់ខ្ញុំរស់នៅបានយូរដែរតាំងពីឡើងរហូតមកដល់យើង77ខែប្រមាណនេះខ្ញុំវាភ្លេចខែហើយបានគេនាំប្តីខ្ញុំហ្នឹងខ្ញុំភ្លេចខ្ញុំសូមសារឡើងវិញខ្ញុំមានបានកូនមួយដែរមកឆ្លងទន្លេនៅពេទ្យមួយឆ្នាំរាល់ថ្ងៃនេះគេហៅពេទ្យពូ1ពេទ្យហ្នឹងដល់ពេលខ្ញុំឆ្លងទន្លេបាន4-5ថ្ងៃគ្រួសារខ្ញុំនឹងបានមកប្រាប់ថាមិត្តអើយគេធ្វើប្រវត្តិយុបយើងលំអិតខ្លាំងណាស់ដឹងយ៉ាងម៉េចទេយើងហ្នឹងចាដល់ហើយក៏បាត់ខ្លួនគាត់ត្រឹមហ្នឹងទៅបាត់ខ្លួនគាត់ខ្ញុំនឹងក៏គេយកចេញទៅផ្ទះវិញក៏ទៅកន្លែងវិញទៅឲ្យ7ខែហ្នឹងវិញទៅដល់បានប្រហែលជា3ថ្ងៃគេថាប្តីមិត្តឯងទៅដឹកប្រេងបាត់ហើយទៅនៅដឹកប្រេងឥឡូវមិត្តឯងរៀបចំទៅរៀបចំឲ្យបានទៅតាមគ្រួសារខ្ញុំដល់ខ្ញុំហ្នឹងក៏រៀបចំឲ្យបានគ្រួសារខ្ញុំគេដឹកខ្ញុំមកដល់លងកងហ្នឹងបដោយដល់លងកងហ្នឹងក៏គេប្រើយើងហ្នឹងឲ្យគេថាខ្ញុំមានកូនខ្ចីមិនបាច់ធ្វើអីទេជួយរុញអាទិសទឹកគេគេឲ្យការស្រាលហ្នឹងជួយរុញអាទិសទឹកដល់រញ្ញាទិសទឹកបានមកល្ងាចដូចថាខ្ញុំចេញពី
កលែងក្រសួងធម្មពលហ្នឹងមកដល់ហ្នឹងវាម៉ោងប្រហែលជា 3-4 ហើយទៅរុញគេមកសន្ទុះហ្នឹងទៅរុញលាងាយឡើងហូបបាយហើយខ្ញុំទាស់ហ៎ទោះអត់មានទឹកដោះឲ្យកូនបើវិញគឺកូនចាប់យំហ្មងកូនទូចហ្នឹងវាយំអញ្ចឹងទៅបានពួកមិត្តគេឲ្យថ្នាំឲ្យអីស្រាអីខ្ញុំផឹកជាមួយគ្នាដេញទៅជាមួយគ្នាទាំងអស់គ្នាហ្នឹងទៅក៏បានបាត់អញ្ចឹងមកក៏បំរើការគេប្រើយើងអញ្ចឹងរាល់ថ្ងៃមកប្រើរហូតតិចគេបញ្ជូនខ្ញុំទៅឆ្លឹងជ្រៅទៅតិចគេយកមកដាក់ឡើងលងកងទៅបន្តិចគេយកខ្ញុំមកកន្លែងភូមិបកាហ្នឹងទៅអាហ្នឹងដូចថាស្រេចគេប្រើខ្ញុំប្រើធ្វើអីក៏ទៅចេះទៅតាមគេអញ្ចឹងទៅគេប្រើចប់អស់រយៈពេលយូរដល់ពេលយើងថ្ងៃយួនចូលមកម្ដងបានខ្ញុំរត់ទៅជាមួយគេទៀតដូចតែបើថាខ្ញុំនៅខាងស្ទឹងជ្រៅគឺមានការរំបាក់ច្រើនដោយគេវាយគេវាយយើងនឹងដូចថាយើងធ្វើការមិនគ្រប់គ្រាន់ឲ្យគេព្រោះនៅដូចថាអីវារំបាក់ខ្លាំងមែនទែនមិនថាល្មមស្ទើងរស់ស្ទើងស្លាប់តែដល់ថ្ងៃក្រោយឡើងខ្លួនខ្ញុំគឺសល់តែម្នាក់ឯងគត់ប្តីកូនខ្ញុំមាន3នាក់កូនស្រីដែលខ្ញុំបានពីនៅជុំគ្រួសារហ្នឹង3ដល់ពេលមកពោតបានមួយទៀតក៏ស្លាប់បាត់ទៅកូនហ្នឹងដល់ចុងបញ្ចប់គឺខ្ញុំនៅតែម្នាក់ឯងអត់មានអ្នកណាទៀតទេចប់តែម្នាក់ឯងហ្នឹងហ្មងអឺតាមសាច់រឿងដែលលោកត្រីមានប្រសាសន៍អីមិញនេះមានន័យថាលោកស្រីនឹងក៏ជាប្រជាពលរដ្ឋគេហៅថាប្រជាជន17មេសា75ហើយប្តីលោកស្រីក៏ដូចគ្នាដែរអញ្ចឹងមែនដែរទីចាជា17មុនថ្ងៃទី17ខែមេសាឆ្នាំ75តើប្តីលោកស្រីប្រកបមុខរបររកស៊ីធ្វើអ្វីគាត់រត់លំអម៉ូតូហើយលោកស្រីមានប្រសាសន៍អញ្ញមិញថានៅក្នុងអំឡុងពេលនៃការជម្លៀសប្រជាពលរដ្ឋចេញពីទីក្រុងភ្នំពេញលោកស្រីនិងប្តីរបស់លោកស្រីត្រូវបានមិត្តកងទ័ពខ្មែរក្រហមនឹងបានបង្វែងទិសនៃការធ្វើដំណើររបស់គ្រួសាររបស់លោកស្រីនិងលោកស្រីដែលចាក់ចេញពីភ្នំពេញទៅតាមផ្លូវលេខ4ហ្នឹងជាលេខ4គឺបង្វែរទិសទៅភ្នំពេញថ្មីហើយទៅនៅខាងម្ដុំគីឡូលេខ6ក្រែងកន្លះហាងសាំងនៅបែបភ្នៅអញ្ចឹងមែនទេចាហើយលោកស្រីបានបង្ហាញមិញថាគ្រួសាររបស់លោកស្រីនឹងមានទំនាក់ទំនងជាញាតិលោហិតជាមួយនឹងកុយខួនអញ្ចឹងមែនទេចាំមិនញាតិលោហិតទេគ្រាន់តែយើងទៅដល់ហ្នឹងគេអ្នកណែនាំយើងឲ្យចូលបដិវត្តន៍បើថាឲ្យគ្រួសារគ្មានទេចាបងប្អូនអត់មានទេគ្រាន់តែគេនាំយើងចូលកាលនោះយើងអត់មានជួមានតំបន់ក្រុមអីគេទេព្រោះខ្ញុំនៅភ្នំពេញដល់ពេលយើងទៅដល់ហ្នឹងគេណែនាំថាឲ្យយើងចាក់ចូលបដិវត្តទៅហើយដល់ចូលហ្នឹងអ្នកនាំចូលហ្នឹងគឺខាងគណៈភូមិភិឧដរគឺកុយខួនចាគ្រាន់តែណែនាំឲ្យចូលទេបើថាបងប្អូនអីអត់មានទេអញ្ចឹងមានការណែនាំឲ្យចូលបដិវត្តហ្នឹង
គឺកាលនោះកុយខួនកុយខួនឬក៏កុយធួនឈ្មោះពិតប្រកបត្រឹមត្រូវឈ្មោះណាមួយកុយខួនឬក៏កុយធួនចាកាលខ្ញុំមិនដឹងថាមួយណាកុយខួនកុយធួនតែគ្រាន់គេថាកុយខួនអញ្ចឹងហ្មងដឹងខួននិងធួនខ្ញុំមិនបានដឹងហើយខ្ញុំក៏មិនស្គាល់គេផងគ្រាន់ថាគេឈ្មោះអញ្ចឹងគេដាក់ក្នុងប្រវត្តិរូបថាអ្នកនាំចូលគឺកុយខួននឹងតែដឹងខួននឹងធួនបើខ្ញុំមិនដែលស្គាល់គេផង75ហ្នឹងហើយគាត់កុយខួនដែលលោកស្រីនិយាយដល់ហ្នឹងគាត់មានទួលនីតិធ្វើអ្វីកាលនោះចៅគេថាគណៈភូមិភាគគាត់គណៈភូមិភាគណាមួយតាមលោកស្រីចងចាំគណៈភូមិភាគឧត្តរកាលដែលអ្នក17មេសាហើយមានការនាំចូលបដិវត្តតាំងពីដើមដំបូងនៃថ្ងៃរំដោះទីក្រុងភ្នំពេញថ្ងៃទី17ខែមេសាឆ្នាំ75តើគេឲ្យប្តីលោកស្រីធ្វើការងារអ្វីខ្លះហើយការងារនោះធ្វើនៅទីណាចាកានោះខ្ញុំប្រឡេខ្ញុំអត់ធ្វើអីគាត់កានោះបើថានិយាយថាគាត់នឹងដូចថាបានជាជ័យភ័ណ្ឌបាននាំឡានមួយថ្មីចេញពីអែកម្ពូតគាត់មានពួកម៉ាក់គាត់នឹងបានគេឲ្យចូលទៅខាងនឹងដឹកជ័យភ័ណ្ឌនេះបែកភ្លាមក៏គាត់ដឹកទៅជ័យភ័ណ្ឌនេះដូចដឹកសំភារៈជាមួយពួកមិត្តគេមិនមែនយើងអ្នកទៅតែម្នាក់ឯងទេគឺមានពួកមិត្តគេឆ្កោកទៅឆ្កោកមកយើងគ្រាន់តែដើរតាមគេបើកឡានក៏គាត់មិនចេះផងកានោះពួកគាត់រត់រមាក់ម៉ូតូរត់ជាក្លោអីហ្នឹងគាត់មានធ្វើអីទេតែដល់ថាពួកម៉ាក់គាត់អ្នកចេះបើកហ្នឹងគេឆ្កោកចោះឆ្កោកឡើងហ្នឹងអត់មានបានទៅធ្វើអីផងឆ្កោកចោះឆ្កោកឡើងហ្នឹងឯងបើនៅក្នុងហ្នឹងគេអត់មានអង្គភាពមានអីគេកាលហ្នឹងព្រោះជាបដិវត្តចូលកាលហ្នឹងពួកក្រុមខ្មែរក្រហមចូលគេមានចងក្រងគេមានលក្ខខណ្ឌគេច្បាស់លាស់ពីព្រោះឈប់ចាយប្រាក់ហើយចាយលុយហើយអញ្ចឹងហើយគេមានកងមានក្រុមគេច្បាស់លាស់ព្រោះលោកស្រីនិយាយមិញគឺគាត់ធ្វើការងារនៅទីនោះហើយនៅក្នុងចំណោះឲ្យក្រសួងធម្មពលនេះតាមស្ដាប់ដែលលោកស្រីរៀបរាប់អំបាញ់មិញអញ្ចឹងមិនយើងសួរឲ្យបានច្បាស់លាស់ពីព្រោះលោកស្រីមិញនិយាយរៀបរាប់ត្រុសហើយយើងគ្រាន់តែបញ្ជាក់ឲ្យបានលម្អិតអំពីទំនាក់ទំនងទាំងអស់នេះដើម្បីស្វែងយល់អំពីទំនាក់ទំនងរបស់លោកស្រីដែលបានទៅនៅអន្លង់កងដែលលោកស្រីអះអាងថាជាចំណោះអសរ21ហើយនឹងបញ្ហាបាត់ខ្លួនរបស់ប្តីលោកស្រីដើម្បីសួរពាក់ព័ន្ធដល់បញ្ហាអស់ទាំងនេះអង្គជំរះត្រូវការស្គាល់ស្ដាប់ព័ត៌មានបឋមអំពីភាពពាក់ព័ន្ធទៅនឹងទំនាក់ទំនងដែលថាចូលបដិវត្តអំបញ្មិញនេះហើយអង្គភាពយ៉ាងម៉េចឲ្យបានច្បាស់លាស់គាត់នៅអង្គភាពណាជាក់លាក់ហើយគាត់ធ្វើអ្វីដែលជាច្បាស់លាស់កាលពីគេនាំចូលបដិវត្តនោះចាកាលហ្នឹងគេនាំចូលហ្នឹងដូចថាយើងទៅចេញទៅដល់ខ្ញុំថាហាងសាំងពេលខែហ្នឹងបានគេយកឡប់ចូលមកវិញដល់ចូលមកវិញបានចាហាយជាមួយខែខ្ញុំចេះនៅដាំបាយឲ្យពួកមិត្តគេហូបហ្នឹងទៅទៅនៅកន្លែងគេហៅប្រូសូស្តៃនោះហើយខ្ញុំហ្នឹងគេដាំបាយឲ្យពួកមិត្តហូបទៅប្រហែលជាបានមួយខែបានគេចាប់តាំងឲ្យគ្រួសារខ្ញុំហ្នឹងមកបើកឡានសាំងនៅធម្មពលហ្នឹងអញ្ចឹងគឺបើកបរថយន្តដឹកសាំងដឹកប្រេងសាំងអញ្ចឹងមែនទេចាំភ្លើងក្រហមសិនសំឆ្លើយណាអញ្ចឹងគឺគេចាត់ឲ្យធ្វើការងារជាអ្នកបើករថយន្តដឹក
ប្រេងសាំងអញ្ចឹងមែនទេចាការងាររបស់គាត់តើគាត់ដឹកប្រេងសាំងនឹងចាក់ចេញចូលពីទីកន្លែងណាទៅកន្លែងណាទិសដៅជាច្រើនជាករណីជាទូទៅចាដឹកពីកំពង់សោមយកមកដាក់នៅអាស័យកែវហើយដល់ពេលត្រូវការគឺដឹកពីភ្នំពេញយើងនឹងទៅបាត់ដំបងដឹកទៅកពតហើយទៅកំពង់ចាមហើយលោកស្រីបាននិយាយមិញថាពេលដែលលោកស្រីមានផ្ទៃពោះហើយទៅសម្រាប់ឆ្លងទលីនៅមន្ទីរពេទ្យមជ្ឈមចេញមកវិញបាត់ខ្លួនប្តីតែម្ដងទំនួសួរថាតើការពេលអំឡុងពេលដែលបាត់ខ្លួនប្តីរបស់លោកស្រីហ្នឹងនៅថ្ងៃខែឆ្នាំណាដែរលោកស្រីចាំដែរទីចាស់ខ្ញុំអត់បានចាំដែរចុះចំណែកលោកស្រីវិញកាលនោះតើគេចាត់ឲ្យលោកស្រីធ្វើការងារអ្វីជាក់លាក់ហើយនៅក្នុងអង្គភាពណាដែរចាកាលពីនៅជួបជុំគ្រួសារខ្ញុំនៅកន្លែងចក្រានបាយអ្នកដាំបាយឲ្យពួកគេហូបដាំបាយឲ្យពួកគេហូបហ្នឹងពួកគេហ្នឹងពួកណាទៅពួកអ្នកបើកបររថយន្តអង្គភាពបើកបររថយន្តប្តីលោកស្រីហ្នឹងឬក៏យ៉ាងម៉េចចាដាំបាយបំរើឲ្យពួកធម្មពលហ្នឹងហ្មងកាលនោះលោកស្រីរស់នៅស្នាក់នៅកន្លែងណាគ្រួសាររបស់លោកស្រីទាំងលោកស្រីផងនឹងស្នាក់នៅកន្លែងណាផ្ទះដែលរស់នៅនៅកន្លែងណាកន្លែងហាងសាំងដែលខ្ញុំថា7ខែហ្នឹងរាល់ថ្ងៃហាងសាំងយុធាហ្នឹងផ្លូវជាលេខ5ហ្នឹងលោកស្រីបាននិយាយមិញថាលោកស្រីកាលនោះមានកូន2នាក់3នាក់ទាំងកូនមួយទៀតដែលលោកស្រីអះអាងថាមានផ្ទៃពោះហើយទៅឆ្លងទលីនៅទៅសម្រាលកូននឹងនៅមន្ទីរពេទ្យមជ្ឈមចុះកូន2នាក់របស់លោកស្រីនឹងប្រុសឬក៏ស្រីហើយកាលនោះកូនទាំងពីរនឹងរស់នៅជាមួយលោកស្រីដែរឬទីកាលនោះខ្ញុំមានកូនទាំងអស់វា4កូន3គ្រាន់តែចូលទៅនៅជាមួយគេគឺគេបំបែកកូនខ្ញុំ3យកទៅដាក់មន្ទីរផ្សេងគេអត់ឲ្យនៅជាមួយខ្ញុំទេខ្ញុំនៅសល់តែកូនទូចមួយដែលឆ្លងទៅលីក្រោយទេលោកដឹងលោកស្រីដឹងថាកូន3ហ្នឹងទីមួយលោកស្រីរៀបរាប់មកថាកូនទាំង3របស់លោកស្រីហ្នឹងកូនប្រុសឬក៏កូនស្រីឬក៏ប្រុសប្រមាណស្រីប្រមាណហើយអាយុប្រមាណដែរកាលនោះហើយដែលលោកស្រីថាប្របែកឲ្យទៅនៅកន្លែងផ្សេងហ្នឹងតើគេប្របែកកូនលោកស្រីទាំង3នាក់ហ្នឹងឲ្យទៅធ្វើការនៅកន្លែងណាកូនខ្ញុំមីបងកាលបែកហ្នឹងប្រហែលមី1ប្រហែលជាអាយុ9ឆ្នាំហើយមួយទៀតផែ6ឆ្នាំពោះកូន3វាធំធំគេមិនប្របែកយកទៅធ្វើការគេគ្រាន់តែយកដាក់មន្ទីរកុមារផ្សេងគេអត់ឲ្យនៅជាមួយខ្ញុំនៅជាប់តែតូចមួយហ្នឹងនឹងខ្លួនខ្ញុំចុះកូនមួយទៀតអាយុប្រហែលឆ្នាំ
មិញថាកូន3ណាកូន4ទាំងអស់3ឯមុនឥឡូវបាន2ឯ1 9ឆ្នាំកូនត្រីមួយទៀត1 6ឆ្នាំតើកូនមួយទៀតប្រុសឬស្រីអាយុប្រហែលឆ្នាំកូនប្រុសក្រោយបានអាយុមិនទាន់បាន2ខែផងណាអាប្រុសក្រោយឥឡូវសំណួរម្ដងទៀតលោកស្រីមានកូនទាំងអស់ប្រមាណ4នាក់ឬក៏3នាក់គិតសរុបទាំងកូនក្រោយដែលកើតនៅក្នុងមន្ទីរពេទ្យមជ្ឈិមកូនខ្ញុំទាំងអស់មាន4នាក់ស្រី3ប្រុស1អំបញ្ញមិញនេះលោកស្រីបានរាប់កូននឹងមានបាន2នាក់គឺកូនស្រី1អាយុធំជាងគេនឹង9ឆ្នាំបន្ទាប់មកកូនស្រីអាយុ6ឆ្នាំអញ្ចឹងកូនម្នាក់ទៀតអាយុប្រហែលឆ្នាំកូនស្រីក្រោយអាយុវាបាន4បាន4ឆ្នាំឯងវាទូចវាកូនកាលណាខ្ញុំកូន3ឆ្នាំកូន2 3ឆ្នាំកូន2កូនលោកស្រីទាំង3អ្នកនៅជាកុមារដែលបបែកចេញពីលោកស្រីថាឲ្យទៅនៅអង្គភាពផ្សេងទៅនៅអង្គភាពកុមារកងកុមារផ្សេងតើលោកស្រីដែលបានជួបពួកគេដែរទីបានជួបតាពេលដូចយើងថ្ងៃ10ថ្ងៃអីនឹងបានគេឲ្យជួបម្ដងហើយឬមួយដល់ខែចូលស្រាំចូលអីបានគេឲ្យជួបឥឡូវនិយាយពីរឿងរ៉ាវលោកស្រីផ្ទាល់សិនថាក្រោយពេលគេចាប់ខ្លួនប្តីរបស់លោកស្រីមកនៃថាប្តីរបស់លោកស្រីបាត់ខ្លួនទៅហើយគេឲ្យលោកស្រីរៀបចំអីវ៉ាន់ហើយធ្វើដំណើរជាមួយគេហើយលោកស្រីទៅដល់អន្លង់កងច្បាស់លាស់អន្លង់កងនឹងដែលលោកស្រីអះអាងនឹងមានទីតាំងត្រង់ណាប្រៀបធៀបបច្ចុប្បន្ននៅព្រៃសរគុកព្រៃសរបច្ចុប្បន្នហើយលោកស្រីស្គាល់ហើយថាតើអន្លង់កងនឹងនៅទិសខាងណានៃគុកព្រៃសរបច្ចុប្បន្នហើយមានចម្ងាយប្រមាណដែរពីគុកព្រៃសរចាអន្លង់កងនឹងវានៅខាងត្បូងខាងត្បូងគុកព្រៃសររាល់ថ្ងៃរាល់ថ្ងៃក៏គេហៅអន្លង់កងភូមិអន្លង់កងដែរចាកន្លែងហ្នឹងគេអន្លង់កងហ្នឹងគឺកន្លែងគេធំហ្មងកន្លែងហ្នឹងគេយកដាក់អ្នកទោសទាំងប្រមាណទៅគេយកទៅដាក់ហ្នឹងហើយបានគេចែកមកភូមិឥឡូវហ្នឹងក៏គេហៅបកាដែរព្រៃសនហ្នឹងតែគេហៅភូមិបកាមកកន្លែងចាហើយមានដាក់នៅអាស័យសាញ់វត្តអាស័យសាញ់រាល់ថ្ងៃហ្នឹងមកកន្លែងតែសិតប្រុសប្រុសនៅអាស័យសាញ់ហើយនៅកន្លែងគេថាភូមិបកាហ្នឹងគេដាក់គេហៅថាកង13ចាកន្លែងហ្នឹងគេហៅកង13ហើយកន្លែងលងកងហ្នឹងកង14គេមានកងរបស់គេគេចែកអញ្ចឹងអន្លង់កងហ្នឹងមានទីតាំងចម្ងាយប្រមាណពីខាងត្បូងព្រៃសរបច្ចុប្បន្នគុកព្រៃសរបច្ចុប្បន្នពីគុកព្រៃសរបច្ចុប្បន្នប្រមាណគីឡូមើលពីនឹងទៅទៅដល់មុខវត្តអស័យសាច់បាត់ត្បូងដល់មុខវត្តអស័យសាច់ដល់ត្បូងឲ្យចូលទៅប្រហែលចំនួន4 5គីឡូអីហ្នឹងសរុបចម្ងាយពីគុកព្រៃសរទៅដល់លង្កងដែលលោកស្រីនៅប្រហែល10គីឡូដែរឬទេខ្ញុំថាអត់ដល់ទេអត់ដល់10គីឡូទេ
ប្រហែលប្រមាណប្រហែល7គីឡូលោកស្រីស្គាល់ទេថាអ្នកណាជាប្រធានកង14កាលនោះគាត់ឈ្មោះអីប្រធានកង14ខ្ញុំដូចជាភ្លេចអស់ហើយអត់ចាំទេកាលនោះលោកស្រីដឹងទេថាអ្នកណាដែលធំជាងគេមានឋានៈខ្ពស់ជាងគេនៅទីនោះនៅកន្លែងដែលលោកស្រីទៅនៅបានន័យថាកង14អាចមានឋានៈលើសខ្ពស់ជាងគេបងអស់នៅទីនោះតើឈ្មោះអ្វីដែរខ្ញុំភ្លេចបាត់អស់ហើយអត់ចាំទេតែកន្លែងហ្នឹងមន្ទីរគេធំណាគេធ្វើមន្ទីរគេធំអាមនុស្សនៅនឹងច្រើនមែនតែនព្រោះកន្លែងហ្នឹងវាកងធំសិនអីគេបញ្ជូនដូរមនុស្សចាស់ដូរឡើងទៅដល់ស្ទឹងជ្រៅហ្នឹងហើយសត្វសាខារបស់គេហើយស្ទឹងជ្រៅហើយតាខ្មៅហ្នឹងសត្វឲ្យពួកគេហ្នឹងគេក្តាប់ទាំងអស់នៅទីនោះលោកស្រីគេឲ្យលោកស្រីធ្វើអ្វីជាលក្ខក្រៅពីលោកស្រីដែលជាដំបងគេឲ្យទៅជួយរុញទឹកសម្រាប់គ្រប់គង់ដល់កន្លែងរោងចុងភៅដែលលោកស្រីថាទាស់បាត់អត់មានទឹកដោះឲ្យកូនបើអបាញ់មិញនេះបន្ទាប់មកទៀតហ្នឹងថាតើការងារដែលគេដល់គេបកុលឲ្យលោកស្រីធ្វើនោះតើលោកស្រីគេឲ្យធ្វើអ្វីខ្លះទៅចាសិនក៏គេប្រើខ្ញុំទៅកាប់អុសទៅសិនក៏គេប្រើឲ្យទៅអុសត្រីទៅសិនអីក៏គេឲ្យនៅបេះបន្លែបេះអីដើររោបន្លែរោអីនៅហ្នឹងទៅសិនគេប្រើហ្នឹងចុះរបបហូបចុកយ៉ាងម៉េចដែរមួយថ្ងៃគេឲ្យហូបប្រមាណពេលហើយក្នុងមួយពេលហ្នឹងរបបហូបចុកហ្នឹងយ៉ាងម៉េចដែររបបហូបចុកកាលនោះគេឲ្យហូបបបរហូបបបរមួយសម្លយើងស្អីក៏ដោយឲ្យតែបានតែស្លទៅបបររាវរាវអញ្ចឹងទៅមួយថ្ងៃគេឲ្យហូបប្រមាណពេលមួយថ្ងៃគេឲ្យហូបពីរពេលពេលព្រឹកគេឲ្យហូបបាយល្ងាចគេឲ្យហូបបបរគេថាស៊ីដេកស៊ីបបរទៅមិនបាច់ស៊ីបាយឯល្ងាចអោះចុះកន្លែងស្នាក់នៅគេឲ្យរស់នៅដេកនៅយ៉ាងម៉េចដែរកន្លែងស្នាក់នៅគេឲ្យនៅដេករួមគ្នាដូចពួកស្ត្រីអញ្ចឹងមកផ្ទះ4 20នាក់អញ្ចឹងគេមានចាត់វិធានការផ្សេងទៀតទីដូចជាការយាមជាប្រចាំក្លំមើលការដេករបស់លោកស្រីហើយនឹងក្រុមនៅក្នុងកងលោកស្រីឬក៏គេដាក់នៅក្នុងរោងដែលមានជញ្ជាំងបិទជិតហើយចាក់សោពីក្រៅមានទស្សនវិជ្ជានេះដែរទីកន្លែងខ្ញុំនៅគឺអត់មានផ្ទះដូចថាផ្ទះមួយអញ្ចឹងគេដាក់20នាក់30នាក់អញ្ចឹងទៅអត់មានណាយៀបមិនអីទេហើយលោកស្រីនិយាយមិញថាកូនលោកស្រីបានស្លាប់លោកកូនប្រុសដែលថាកើតនៅមន្ទីរពេទ្យមជ្ឈមមិញតើ
កូននោះស្លាប់នៅពេលណាតែចូលហើយខ្ញុំរត់ទៅដល់គេហៅជ្រាំងចោតបាត់ដបងនៅបាត់ដែរបានកូនស្លាប់ចុះបើកូននៅរស់កាលបើលោកស្រីចេញទៅធ្វើការកូនតូចហ្នឹងទុកឲ្យអ្នកណាមើលនៅជាមួយមន្ទីរគេដាក់មន្ទីរចុះបើទៅធ្វើការពេញមួយថ្ងៃតើបានអីឲ្យកូនបៅឲ្យចាត់ចែងឲ្យកូនបៅដោះហ្នឹងបៅរៀងមិនទៅកូនតូចចាចឹងទៅធ្វើការវាព្រឹកចឹងទៅគេឲ្យចេញទៅដល់ម៉ោងមកដល់10យើងមកហូបបាយឲ្យវាបៅទៅក្រៅពីស្ថានភាពលោកស្រីបានជួបប្រទះផ្ទាល់ដោយលោកស្រីបាននិយាយរួចហើយតើលោកស្រីបានកត់សម្គាល់ឃើញទិដ្ឋភាពនៃមនុស្សផ្សេងទៀតដែលត្រូវបានគេឲ្យទៅរស់នៅទីនោះឬក៏កងផ្សេងទៀតដែលនៅចិត្តជាមួយនឹងកងរបស់លោកស្រីដែលជាសមាជិកនោះដែរតើលោកស្រីបានកត់សម្គាល់ឃើញមានទិដ្ឋភាពយ៉ាងម៉េចដែរចំពោះពួកគេចាកាលនោះខ្ញុំឃើញទិដ្ឋភាពខ្លាំងគឺកាលនោះខ្ញុំទៅនៅស្ទឹងជ្រៅគេឲ្យខ្ញុំទៅនៅស្ទឹងជ្រៅខ្ញុំឃើញពេលយប់សិនអីគេមានអាកូនពិលទូចគេប្រចាំងមើលដោយថាគេហៅឈ្មោះដូចថាដេក10នាក់អញ្ចឹងទៅឬ20នាក់យប់ហ្នឹងគេយក2យក1អញ្ចឹងទៅព្រលឹមឡើងដឹងថាយើងតម្រង់ជួរទៅធ្វើការបាត់មនុស្សតែអ្នកទាំងអស់ក៏មិនហ៊ានសួរគ្នាថាឥឡូវបាត់មនុស្សបាត់មីកបាត់មីខទៅណាក៏អត់ហ៊ានសួរដែរចាសម្រាប់ត្រូវត្រង់តែជីវិតយើងមួយធ្វើម៉េចឲ្យគង់ថាប៉ុណ្ណឹងហើយសិនអីក៏គេបញ្ជូនមកមួយឡានអញ្ចឹងមកល្ងាចឡើងក៏បាត់អស់ទៅវិញទៅសិនអីគេយកកុមារទូចទូចមាន2ឡាន3ឡានអាធំធំហ្នឹងក៏មានយកមកគឺហូបបាយហូបអីទៅម៉ោង9ម៉ោង10គេយកបញ្ចេញទៅវិញអស់ឃើញតែអញ្ចឹងលោកស្រីដឹងថាគេនាំមនុស្សនឹងយកមកពីទីណាហើយដល់ពេលគេនាំចេញតើគេយកនាំចេញអ្នកទាំងនោះទៅទីណាដែរទីអត់ដឹងផងមិនហ៊ានសួរគេសួរក៏មិនហ៊ាននិយាយរឿងអីក៏មិនហ៊ានគឺបាត់មាត់អញ្ចឹងហ្មងដឹងហ្មងឃើញអញ្ចឹងទៅគេបញ្ជាទៅតែឥឡូវដាំបាយឲ្យកុមារហូបដាំទៅហើយដល់គេយកទៅវិញទៅក៏គេមិនដឹងយកទៅណាក៏យើងអត់ហ៊ានសួរគេឥឡូវត្រឡប់ទៅអង្គហេតុនៃការដែលប្តីរបស់លោកស្រីបាត់ខ្លួនវិញតើប្តីលោកស្រីនឹងត្រូវបាត់ខ្លួនដោយមូលហេតុអីទៅអត់ដឹងផងអត់ដឹងថាបាត់ដឹងមូលហេតុអីគ្រាន់តែដល់ពេលថ្ងៃក្រោយឡើងគេថាពួកប្តីយើងគេណែនាំចូលក្បត់ចាថាកុយខួននឹងក្បត់ដល់ក្បត់គេយកទាំងប្តីខ្ញុំផងទៅដែរតែដល់រូបថតប្តីខ្ញុំនៅក្នុងគុកទួលស្លែងតែលោកស្រីអះអាងថាប្តីលោកស្រីបានរកឃើញរូបថតនៅគុកទួលស្លែងតើប្តីលោកស្រីគាត់មានឈ្មោះអ្វីប្តីខ្ញុំគាត់ឈ្មោះភុកហូន
្មោះភោគហូនហូនអញ្ចឹងមែនទេចាលោកស្រីចេះអសរទេតើចេះអសរដែរទេអត់ពេលដែលលោកស្រីបានឃើញរូបថតប្តីលោកស្រីនៅទួលស្លែងតើលោកស្រីបានដឹងទេថាគាត់ត្រូវគេចាប់ខ្លួនគាត់មកដល់ទួលស្លែងពីពេលណាហើយត្រូវបានគេសម្លាប់គាត់នៅពេលណាលោកស្រីដឹងដែរទេអត់ដឹងផងអត់ដឹងរឿងអីទាំងអស់ខ្ញុំដឹងតែទទួលទោសតែប៉ុណ្្នឹងឯងប្តីលោកស្រីឈ្មោះភុកហូនដែលលោកស្រីអះអាងថាបានរកឃើញរូបថតនៅទួលស្លែងតើកាលនោះគាត់មានអាយុប៉ុន្មានឆ្នាំកាលដែលអំឡុងពេលនៃការចាប់ខ្លួនគាត់នឹងបាត់ខ្លួនគាត់នឹងគាត់មានអាយុប៉ុន្មានឆ្នាំអាយុគាត់កាលហ្នឹងគាត់បងខ្ញុំមួយឆ្នាំគាត់ឥឡូវហ្នឹងទៅ64 65គាត់ទៅ65បើនិយាយរួមមកនេះມັນថាជាប្តីខ្ញុំទេឲ្យតាចូលលងកើងក៏ដោយចូលឡៃណាក៏ដោយគឺមានគេថតរូបយកទៅបិទចោលឡៃហ្នឹងទាំងអស់ហេតុការមាន3ចំពោះលោកស្រីដែលអង្គជំរះធ្វើការកំពុងតែធ្វើការសាក់សួរនេះទី1គឺព័ត៌មានស្ដីពីលោកស្រីផ្ទាល់ពាក់ព័ន្ធជាមួយនឹងអន្លង់កងបញ្ហាកំពុងតែគិតថាតើអន្លង់កងនេះវាជាផ្នែកមួយនៃមន្ទីរស-21ឬយ៉ាងណាដោយសារនៅតំបន់ព្រៃសក្រោយពីការស៊ើបអង្កេតនិងសិក្សាសំណុំរឿងនេះជាច្រើនលើកច្រើនសារមកធ្វើឲ្យមានការកត់សម្គាល់នៅអង្គភាពមួយចំនួនផ្សេងទៀតក្រៅពីស-24ឬក៏សាខាស-21ដែលគេហៅថាមន្ទីរអប់រំកែប្រែសាជាថ្មីព្រៃសនោះនៅមានការបែងចែកទឹកដីទីនោះជាអង្គភាពផ្សេងផ្សេងចំណោះឲ្យអង្គភាពឬក៏កងពលផ្សេងផ្សេងទៀតនេះជាបញ្ហាការបញ្ជាក់ដើម្បីបញ្ជាក់ថាតើលោកស្រីជាជនរងគ្រោះនៅក្នុងស-24ឬក៏ព្រៃសដែលជាសាខានៃមន្ទីរសន្តិសុខស-21ដែរឬអត់ទី2យើងសួរសាក់សួរអំពីអង្គហេតុពាក់ព័ន្ធនេះគឺជាពាក់ព័ន្ធរបស់គ្រួសារលោកស្រីដោយលោកស្រីបានអះអាងថាគឺមានការពាក់ព័ន្ធជាមួយនឹងកម្លាំងរបស់កុយខួនដែលជាប្រធានភូមិភាគអដបាននាំចូលធ្វើបដិវត្តក្រោយថ្ងៃ17មេសា75ដោយមានការធានាប្រវត្តិរូបផងហើយក្រោយពីគេចាប់កុយខួនទៅក៏មានការស្រាវជ្រាវហើយមានការបាត់ខ្លួនប្តីរបស់លោកស្រីអញ្ចឹងយើងចង់ដឹងស្រាវជ្រាវនេះដើម្បីផ្ទៀងផ្ទាត់គូផ្គងជាមួយនឹងឯកសារដែលមាននៅក្នុងសំណុំរឿងដើម្បីផ្ទៀងផ្ទាត់មើលថាតើក្នុងចំណោមជនរងគ្រោះទាំងជាង10,000នាក់នោះមានប្តីលោកស្រីពិតប្រាកដដែរឬទេប្រសិនបើមានតើគាត់មានគ្រប់ត្រួតដោយឯកសារណាខ្លះហើយបញ្ជីជនរងគ្រោះនឹងគាត់មានលេខរៀងទីប្រមាណអញ្ចឹងអត់សួររឿងអ្នកផ្សេងទៀតទេសួរតែប្តីលោកស្រីអញ្ចឹងយើងចង់ដឹងព័ត៌មានមួយចំនួនដើម្បីធ្វើការផ្ទៀងផ្ទាត់ជាមួយនឹងឯកសារដូចនេះហើយនឹងហេតុការមួយទៀតគឺបញ្ហាពាក់ព័ន្ធជាមួយនឹងកូនទាំង3របស់លោកស្រីដែលអះអាងថាលោកស្រីយកទៅដាក់នៅមន្ទីរកុមារ10ថ្ងៃឬក៏ថ្ងៃចូលឆ្នាំបានជួបគ្នាម្ដងនោះពោះចម្លើយលោកស្រីគឺមានការពាក់ព័ន្ធជាមួយនឹងអន្តរាយជាមួយនឹងការ
บัดบังชีวิตพอดให้นังโกนนี่ก็จะเรื่องมุ้ยได้องค์จมรัฐเตยทเวกาองเกตทเวกาสืบสู้นำไปเจียได้ยังไปเจียปีพอดีลูกใส่คือบกเกิดชนามนี่คือมาลองชนามนี่คือพอดีลูกใส่มีนอายุหกสิบปรามชนามมาในทางลูกใส่กาปีชนามมาปอนบ่มวยในเจ็ดสิบปรามลูกใส่เหมือนจำทับพอดีบัดลูกใส่นึกมีนอายุประมาณตียังแมนตีจ้าก็เมียนตีลุมเนื้ออะไรตีกระไรกับน่าก็เมียนตีกระไรกับน่าเนื้อไอ้น่าได้พอดีบาลูสไลกับน่าพอพอดีขย่มก่อนเนื้อภูมิทำไมภูมิก็จะหาภูมิกลางไตภูมิทำไมตากระดาษตังโดยขณีภูมิทำไมคุมไว้เจ้าลูกใส่คุมทำไมภูมิทำไมภูมิเกณฑ์นังจวบขณีจังลูกใส่บานสมรูปทอดเกปีสระมตีตัวสลายยกโมเดสาตกได้หรือตีขยมอัตสมผ่องกาลได้เปลอมลองเปลได้บัดคลุนพอได้บรรลุสลายตาในองค์กับเพียบจะมวยพระใดบาลุสไรนั้นเมียนกาบัดขลุนหรือก็กาจับขลุนมนุษย์เซิงเตียดได้หรือตีหายบัดสันจะเมียนจับตาเก็บปุ๋ยในชั่วโมงไว้คละพงการกะไหลนั้นเกยโยซาพระใดยมมังโยตะปีเนี่ยไอ้ใต้มันเนี่ยเกยโนกับปงจามากดมันตะอ่อนบักลานโดยคณีนั้นโจโกนลูกใส่วิ่งลูกใส่บานเย่ด้วยหายถ้าโกนจังใบใครเก็บบ่ใบเอาพวกเก๋เตือนเออกองกบมาให้ยูยูบานชูบขณีมาดองให้ลูกก็ลูกใส่เย่พองได้ถ้ากรอยเปลรบล้อทั้งไงที่เปิลแม่กระไรจะสับประมุนทำไมนี้คือลูกใส่บานรถก็คล้วนตัวโหดดอกแห่บันดับบ้องให้ตัวคนคราวนี้สลับให้ตีจงเป็นจ๊อบคือลูกใส่เนื้อแต่มันไอ้ที่สับไงเนื้อจะมวยพอโอนตัวเนื้อจะมวยพอโอนปัจจัยลูกใส่อัดบานนี่ยี่ดอกคนบ่ลูกใส่จังใบที่สมนุสัวธาตาลูกใส่บานดังปีปอดเมียนคนจังใบบ่ลูกใส่ได้เลยทีธาตาคนจังใบนู้วีรูนเอตินาหรือก็เวสลับอ่อหอยจากคนยมตังใบคือสลับอ่ออดมินซอลมวยลูกใส่ดังได้เตะถ้าคนตังใบคนใส่ตังใบบอลูกใส่นั้นเวสลับโดยมูลเหตุไอ้ตื้อหอยเวสลับเนตินาได้อ่อนบัดละโหดไงเขมเชงมอนังเกมันเอาโกนจูบพองเกโยตะไม้ให้จักเขมให้โกนโตมวยจวบครูนังมีใบยมดังเนาหนาอดคืนพองในขนมอมลองปีลได้ลูกใส่บานตนเอิญลงเกิงตาองกับเพียบในที่นุกเกบานจุมเรือนเอาลูกใส่
តម្រូវឲ្យលោកស្រីធ្វើប្រវត្តិរូបដែរឬទេគេចេះតែធ្វើអញ្ចឹងដែរតិចតិចគេសួរទៅមកវិណានៅវិណាអញ្ចឹងយើងចេះឆ្លើយប្រាប់គេទៅគេដែលថតរូបលោកស្រីដែរទេគេថតមកដល់ភ្លាមគេថតភ្លាមមន្ត្រីផ្នែកខាងសតុះបញ្ចាំងឯកសារដែលមានលេខ EON 000 53796នៅលើកញ្ចក់អេក្រង់ទូរទស្សន ម្ដងទៀតមន្ត្រីសតុះដាក់បង្ហាញនៅឯកសារដែលមានលេខ EON ជាអក្សរខ្មែរ000 53796លោកស្រីប៊ូថុនលោកស្រីពិនិត្យមើលរូបភាពរូបថតនេះមើលតើលោកស្រីស្គាល់រូបថតនេះទេថាតើជារូបថតរបស់អ្នកណាដែរចារូបនេះគឺរូបខ្ញុំជនជាប់ចោតសូមលោកពិនិត្យមើលប្រវត្តិរូបរបស់សាក្សីរូបនេះតើលោកអាចនិយាយថាយ៉ាងម៉េចបានទីអាចបញ្ជាក់បានទីថាប្រវត្តិរូបនេះវាជាប្រវត្តិរូបដែលចេញប្រភពពីមន្ទីរស24ឬក៏ទីអប់រំកែប្រែសាជាថ្មីប្រៃសដែលជាសាខាស21លោកប្រធានជាទីគោរពសក្កិកម្មរបស់អ្នកស្រីប៊ូថុនដែលលោកប្រធានសួរអំញមីនេះខ្ញុំយល់ស្របទាំងស្រុងហើយរូបថតប្រវត្តិរូបសង្ខេបនេះក៏ខ្ញុំទទួលស្គាល់ទាំងស្រុងដែរទន្ទឹមនេះក៏សូមបញ្ជាក់លោកប្រធានបន្ថែមខ្លះថាអន្លង់កងនេះជាទីស្នាក់ការធំដែលមិនហុយស្នាក់នៅហើយ
ប្រវត្តិរូបរបស់អ្នកស្រីប៊ូថុនដែលអញ្ជើញចូលមកនៅក្នុងក្រសួងធម្មពលដំបងនេះប្រធានធម្មពលឈ្មោះរិទ្ធគាត់ស្គាល់នឹងប្រព័ន្ធទៀតឈ្មោះភៀបនេះតាមសក្តិកម្មរបស់អ្នកស្រីប៊ូថុនរិទ្ធនេះឈ្មោះដើមណុកមឿនភៀបនេះឈ្មោះដើមយុនយឿនប្អូនយុនយ៉ាតយុនយ៉ាតប្រពន្ធសុនសេនដូច្នេះគណៈកម្មាធិការធម្មពលដំបងគឺមានរិទ្ធធ្វើលេខាដូច្នេះអត់ខុសទេឯចំណែកកុយខួននេះជាការហៅរបស់អ្នកខាងក្រៅខាងក្រោមដែលច្រឡំទេឈ្មោះដើមគេមែនទេកុយធួនហៅខួនហៅធុចដូច្នេះសក្តិកម្មរបស់អ្នកស្រីប៊ូថុនខ្ញុំទទួលស្គាល់ទាំងអស់ពេលនេះខ្ញុំតាមដានមើលប្រវត្តិរបស់ប្តីគាត់ឈ្មោះភោគហូននេះឃើញហើយនៅក្នុងបញ្ជីជនរងគ្រោះដូច្នេះខ្ញុំសូមសរុបសង្ខេបជូនប៉ុណ្ណេះដោយគោរពមន្ត្រីខាងសតុះដកឯកសារចេញហើយដាក់រូបភាពធម្មតាឡើងវិញអរលោកលោកស្រីចក្រមតើមានសំណួរអ្វីត្រូវសួរដល់សាក្សីអ្នករស់រានជីវិតពីមន្ទីរស24រូបនេះដែរទេសូមអញ្ជើញលោកចក្រមសង្មាក Oui, merci madame. Je suis le juge Lavergne. J'ai quelques questions à vous poser pour essayer de clarifier votre déposition. Vous avez expliqué que c'est au moment où vous avez dû être évacué de Phnom Penh et que vous repartiez dans votre province d'origine que l'on vous a demandé de retourner à Phnom Penh. Qui est-ce qui vous a demandé précisément de retourner à Phnom Penh ? Ta nona ke prab lok srei oy tralop chou Phnom Penh veng neu pe dae lok srei kompong tveu damnar teu srok kamnat robas lok srei ru khaet dam kamnat robas lok srei noh. Ja khmien neak na oy teu krau pi puok apot te. Puok yothia bo apot nang mong ve laung chih lan.លើឡានជាមួយខ្ញុំទ្វាឡានហ្នឹងមកខាងពីរមកខាងពីរវាថាឲ្យបត់ទៅជើងវិញឡានហ្នឹងហើយខ្ញុំប្រាប់ទៀតថាស្រុកខ្ញុំមិននៅហ្នឹងទេស្រុកខ្ញុំនៅខាងកតួតវាថាអត់ទេត្រូវទៅតាមវាVous avez, madame, été entendue à la fois par les enquêteurs des co-juges d'instruction, mais aussi par des représentants de l'organisation non gouvernementale DICICAM. Est-ce que vous vous souvenez d'avoir rencontré des représentants de DICICAM, le centre de documentation pour le Cambodge ? អ្នកមកពីមជ្ឈមណ្ឌលឯកសារកម្ពុជានោះសម្ភារលោកស្រីសម្ភារម្ដងដែរមើលហ្នឹងមកសម្ភារនៅហ្នឹងតែខ្ញុំអត់ចាំថ្ងៃចាំអីទេព្រោះខ្ញុំគ្រាន់តែឯកសារគាត់ឲ្យទៅយកទៅទុកហ្នឹងVous avez également expliqué que vous étiez, vous faisiez partie de ce que l'on appelait le peuple du 17 avril, ou encore le peuple nouveau, ou encore les 75. Concrètement, est-ce que cela signifie que c'était simplement dû au fait que vous habitiez à Phnom Penh quand Phnom Penh a été prise par les Khmer Rouges ? គឺដោយសារតែលោកស្រីរស់នៅក្នុងទីក្រុងភ្នំពេញនៅពេលដែលភ្នំពេញនោះចាប់ផ្ដើមគ្រប់គ្រងដោយខ្មែរក្រហមឬយ៉ាងម៉េចចាខ្ញុំនៅភ្នំពេញខ្ញុំរត់ចូលភ្នំពេញតាំងពី73ខ្ញុំអត់ដែលបានទៅសំបីតាមានបងប្អូនមកយកខ្ញុំតែ
ប្តីខ្ញុំកាលនោះចំនួននោះគាត់ឆ្លាញ់កូនគាត់ថាគាត់មិនអាចទៅនៅជាមួយឪពុកបានទេព្រោះឪពុកអត់មានអំពាំងស៊ីទេគាត់អត់ទៅចឹងហ្មងថាដាច់ខាតគាត់មិនទៅមានតែប៉ុណ្្នឹង thì nhóm trai ta ru nâu là hô to là ngày ập bột kê châu mà tiệt mà nhóm mắt đại ban ta ru nâu lại ngã nâu ta một bình là hồn lorsque vous êtes retourné à Phnom Penh que l'on vous a demandé de travailler pour le bureau de l'énergie à la station-service, est-ce que vous vous souvenez si vous étiez particulièrement surveillé? Et est-ce que vous vous souvenez en particulier de ce que vous avez dit à DCCAM en ce qui concerne un nommé Chan qui avait interrogé vos enfants? លោកស្រីបានលើកឡើងអំពីបុគ្គលម្នាក់ដែលធ្វើការសួរចម្លើយកូនរបស់លោកស្រីមានចាំទេទៅលើចំណុចហ្នឹង អូខ្ញុំចាំបានកាលនោះខ្ញុំចូលទៅនៅម្ពិញដំបងអ្នកចម្រៀងគេហ្នឹងគេសួរកូនខ្ញុំថាប៉ាឯងធ្វើអីពីដើមវាថាខ្ញុំអត់មានប៉ាទេខ្ញុំមានតែពុក hay mạ của anh miên đấy khi miên tầm mai nâng thế hay bàn cái chập lọt cái bờ đó ấy câu nhom chân bị khuôn cái chập ảo vô một bình thà vô ấy mãi tục ở thà nhom anh miên mãi nhom miên tầm mai hay bộ cái pa của anh đây cái chè xua chấm lại câu nhom chả anh ta câu nhom biết xua thật pa thử ấy có thà biết thà biết bộ biết rồi chỉ khổ rồi là mọi một tô việc pa việc miên thử ấy vì thà miên pa phong nắng bụi đây khi nhóm châu mình ở từ bốn á bụi chìm riêng kia nó cái chạy đục vì đào cho đào lạng nắng đào bề trong cày lạng cái thắng châu mà thầm phô hai ban kia bằng bay câu nhóm chỉnh thay vô biết ở riêng thành chạy kia mình thay vô biết tận nai thay vô biết ở riêng tại của nhóm đại ban tổ khơi cái lạng côn riêng khơi ấy của ọt ọt miền này ọt đài lì tờ ngày nào được nhóm dễ nhưng thằng ngày nào tờ ngày đọc ngày ấy nâng ban kia vô ở chụp mai nâng từ hay cả nút của má cả nút đỏ pe vi thọp thần nơi của má khi nia vi vi mà rốt nơi cho mũi khi nhắm của việt chạy nơi đây việt thao việt chạy nơi về việt thần nơi cho mũi khi nia vi vinh hay nhóm đỏ côn thành chẳng ơi thầm lá ca nghe nơi không đi việt chả ơn hay dương đừng chạy thử việt mắng chạy tao việt thần nơi cho mũi kia chẳng tắt nhóm ăn miền quạt miền khang ấy việt đấy tôi là trong cày lăng đó bị khi nhom chèn mọ bật chẳng côn bật chẳng ấy ọp bị khuôn chẳng thế hạn miên sao lại tiệt chẳng thế vous avez également parlé madame de du décès de votre propre père et les difficultés que vous avez rencontrées à ce moment-là. Est-ce que vous vous souvenez aussi si, à ce moment-là, vous avez été contrôlé, notamment si vous avez critiqué, osé critiquer la situation dans laquelle vous étiez? จ้าจ้าน้องខ្ញុំដូចថាវាមិនដឹងថាគេយកទៅសម្លាប់ទៅអីអត់ដកតាន់ដឹងឯងកាលហ្នឹងខ្ញុំអត់តាន់ដឹងឯងគ្រាន់ថាពុកខ្ញុំធ្លាប់រស់នៅជាមួយគាត់តាំងពីយូរយារមកដល់ពេលគាត់លប់ទៅស្រុកហ្នឹងកាលហ្នឹងវាប្រហែលជាចិត្តប្រាក់ចិត្តប្រមួយអីបានគ្រួសារខ្ញុំគាត់បើកឡានទៅកពតគាត់វាប្រាប់ថាហូននេះពុកក្មេងឯងស្លាប់ហើយ hay cái lẹ nhóm tiệt cái ắt ao như vậy bố nơi không ăn cái phim mà cái ắt ao như vậy ngày muối cái thắng ngày nay phải buộc khnhi từ lên tia ta hôn đừng ăn khnhi ban kiện vậy phạm nhóm đó kiện vậy phạm nhóm nhóm cùng đăng thang kiện toàn đăng thang kia vô tơ sầm lập hả ắt toàn đăng ấy đó hai nhóm thang kia mòn vậy thắng thứ mặt gì mặt rồi phục mặt ấy ở cam mà này ở phía cạnh
nhưng thành chẳng cùng ngọt tại anh bình tàu và phạm phục nhầm ông phê được cảnh ngọt tại cắn mua tại bạc lan được nhanh hãm ngọt tại anh bình tới quán của ọt mọt này ọt mọt kể từ bình ọ thấy cái nhóm nâng thừa bãi xâm rạp mua vàng môi nồng tí nâng quạt mua vàng nâng nhóm nâng khơi mẹ đôi nọ quạt lực làng bánh thả mua tả rất mua gì phiếp ấy nâng nhóm sqoal bật mẹ nâng sqoal nhóm nâng lại nâng nhóm sqoal mẹ thầy đọc về thấy nhóm thang chẳng có nhóm xâm rạp bài nâng tả vàng nâng bậc nhóm đua ai xí bằng quạt xí bài bậc nhóm đua quạt xí ấy có lại kìm bồn quạt đó hai nhóm thả đừng bạc để vọt mẹ về ấy thế à quả là mày ơi ngọt mấy cô mà oi tử hay nhom than chứ kia mà lụi sập nhom kia mà lụi sập nhom đọc về hai mà tú miền niền xa cho một vàng đang mà hào nhom thà mà hào gì thon tần nuôi nhom tần đo nhom thà bài nó không tú nhom đua tục ơi bọn anh hào cái năng hào kia bon bon ngó kia bon bị thiền nó bài nhom đua tục ơi bọn anh không năng hai bọn anh mình xa tháng ọt đi đọc chủ là cái tháng nó còn gì chăng á bậc cao kia gì thon ấy nhom vô tập vài trao lại thành rằng nhom thấy vài trao mày hay nhóm ắt đăng mến ắt toàn đăng thà kê vô mình đưa từ bảy trao lấy ắt đăng thế từ nếu không nông đăng khoan ắt đăng thà kê phải chung tư kê co sang tư nã thứ khó kê dây chen dây cho tư mình đăng thà kê vô mình đưa từ bảy trao cứ ắt đăng là liền tôi là kê thà chăng kê thà nên mà cao pi bằng thon ấy rồi lâu chừng mũi khi ông tăng phải chất sắp ram đam bay ở nhóm xí á sau đây tăng vào buôn riệp tăng ca ở nhóm tiền hay bằng thon ấy dây chăng mà cao pi bằng ấy nhóm bảy trao lại ông thầy là nã bay mình đưa liền liền mà chứ thà chăng ạ nhóm thà kê chăng chứ thà phải thiên đó nghe thà đằng nãy giờ mình đưa từ vay liền liền mà chứ hay nhóm ăn viên đằng mẹ thôi nè hay kêu xa nhóm con trẻ này nói thà ô nơi khăn ông tia dương á còn miền ấy sao ở miền đầm bông tất cả đám nhóm trẻ chung ngầu hay thà thay bạn bông ấy ở nhóm miền đầm bông tất cả đám mới chào lục liên liên si bị nổi hai ấy từ tạm cất kêu xa nhóm con đằng chẳng mày con đằng tay nhóm ăn đằng thà kì mình nước ai ta thơ khóc kì vô từ vay cháu nhóm ăn toàn đằng liền tôi là thẹn một luôn ai chứ bạn đằng thà ha ăn đăng mến nhưng mà đăng thà kê thơ chẳng ấy nhưng mà đăng lý tôi là mà đọc luôn ấy chứ bạn nhầm thà cho chẳng ta bạn phải đây nhầm chết anh chị phạm nhầm cậu này thơ chết quạt hào bị sọc bị tê cho quạt hào nhầm ta cậu này thật đó là quạt hào nhầm mật thật đi quạt hào nhầm chẳng là mật ơi chết mật ơi cho tay nhầm đăng thà rương kê chẳng ấy đăng ấy bạn đăng bị ngại nâng mơ là hậu thấy cái nhóm nâng ở đó chưa thạc nhóm đang bách bà thả rất đâu mà đo đo nhóm thả nọ mưa thả rất đối nhận tù nhưng mà kì cột cái kì quạt đá theo kìm vì cái phương tam quạt ta đi nhóm thả phụ mật nọ mưa nhận tù mà nọ kì vì cái phương chiều quạt tam rồi nhóm thả chẳng tới nhóm thả cho mỗi phụ mật lên cho mỗi cái nền rụng bài nhóm mật đang thả kì khóc kì vô tàu bài chào ná nhóm mắt toàn đăng thế hả linh nhóm mắt toàn đăng toàn thả lẹ một luôn ai chứ bạn đăng thả chẳng thả năng rương nó nhầm đăng phần năng quand vous êtes arrivé à Anlongkorn, votre bébé avait quelques jours à peine ou est-ce qu'il était un peu plus grand? Il avait quelques jours, quelques semaines? Tâm tập ban bảo mạng ngày tế rất có việc ban miền cầm nạt dù mình tạch hỏi việc ban hai mặt hai chuyện vous avez indiqué que dans ce lieu vous avez vu des centaines de prisonniers. Est-ce que vous pouvez nous donner une idée de l'importance de ce lieu? C'était des centaines, c'était en constant renouvellement ou c'était des centaines de personnes qui étaient là en permanence? Toujours les mêmes. Est-ce que c'était toujours les mêmes ou est-ce que ça changeait beaucoup? Chà, nó không lũng cơ, cái này khi nhóm phlịch, khi nhóm tay phạm ở ôn đây tự do, khi nhóm thạc, khi nhóm phlịch mê mà nhẹ, để nó lũng cơ. Tại là khi nhóm lưu quản dây thạc cho bố hôi, nó cứ miệt thông khắp buộc mà. Tại là mô nó mến mô nâu, nó mà dô với mình nâu nâng. Kê bị chun mô đọc ở phê nè, anh chăng mô cái thơ bảo bọt, rụp hai kê bị chun tao nà kia, cũng nhóm đăng tay khoản là kê bị chun tao bạt bạt. Cứ mà nó đô đó khía rồi là ngày. Ở miền phê tham mô hay tốt nâu nâng. Ta cái nhóm nó sẵn ấy cái đồ cho tao, tao chơi đâu tao sẵn ấy cái vô mà đặt con đọc buồn nào vậy.
pi prey so mần mọc prey so cục rõ ngay nè bội nhóm mèn nâng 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 kia đã bội nâng nè cục prey so kia tầm bạc thầm đành bội bội hai chỗ mô dương miễn cho bạc thầm lộp kia đã cài prai tê kia mặt nâng nâng nè nhóm nâng lông cơm cái lạnh này nhóm nâng mê thùng kia nâng lông cơm nâng mòn kia vô mà nước tên chân vô mà lan chân tớ kia thơ bội bội thầm rút hai tôi đặt chanh thầm vinh tớ tại mình đang kia đặt tên nạc nhóm mặt đằng cho ra từng ngày chân có ra từng ngày đây tại còn thai dương mình hiên xua cái đấy na hiên xua lúc ấy thai ta chỉ vật môi mình cúng hay đôi khi ông ấy sầm nang về khu bị đục ấy đánh bàn ruột nợ chứ Vous avez également expliqué que la nuit, des gardes venaient avec des torches électriques pour prendre des prisonniers. Est-ce que vous nous dites si c'était des choses qui se produisaient tous les jours, très régulièrement ou exceptionnellement ? ឬក៏វាជាទម្លាប់ឬក៏វាកើតឡើងនៅពេលណាមួយដែលវាជាករណីលើកលែងតែប៉ុណ្ណោះចានៅក្នុងនោះឧទាហរណ៍ថាយើងគ្នា20នាក់សិនអីគេចុចយករាល់យប់ក៏មានសិនអីខានមួយយប់ពីរយប់គេចុចយកទៅបាត់ទៅព្រលឹមឡើងដឹងថាបាត់ពីរបីនាក់ទៀតដែរចាហើយតែអត់ហ៊ានសួរគេទេគ្រាន់ថាបាត់តែហើយយើងទៅធ្វើការអញ្ចឹងទៅមកវិញគេឲ្យហូបអញ្ចឹងទៅហូបហើយមិនទាន់ទេវាយអកៀងពឹងគេប្រើយើងទៅគេថាធ្វើពលកម្មអាក្រោយបន្តិចហ្នឹងអាម៉ោងចន្លោះពីម៉ោង11ទៅម៉ោងអី3-4នាទីហ្នឹងព្រោះគេឲ្យយើងទៅប្រើយើងដែរយើងមិនអាចនៅស្ងៀមបានទេចានៅក្នុងហ្នឹងអញ្ចឹងទៅធ្វើការទៅគ្រាន់ថាឥឡូវធ្វើការអីពលកម្មហ្នឹងអាពេលម៉ោងស្អុយហ្នឹងហើយហ្នឹងគេវាយអកៀងទៅមួយសារទៀតងាកម៉ោង5បានគេឲ្យយើងចូលមកផ្ទះទៀតEst-ce que vous avez été battu? Est-ce que vous avez vu si des gens étaient battus ou victimes de sévices ou de violences? ទោះត្រូវបានគេវាយដែរឬទេឬក៏មានឃើញរូបភាពកំរោលហិង្សាណាមួយដែរឬទេខ្ញុំអត់មានទេគ្រាន់តែឃើញតែគេវាយផ្ទាល់ខ្លួនឯងហ្មងហើយកាលនោះខ្ញុំមិនខុសអីគ្រាន់តែថាយើងទៅធ្វើការអញ្ចឹងឃើញចេកគេនៅនឹងស្លឹកជើងជ្រៅហ្នឹងនៅជើងជ្រៅដែលគេវាយខ្ញុំហ្នឹងគ្រាន់តែយើងឃើញចេកចាស់ល្អហ្នឹងថាងចេកហ្នឹងបើសិនជាបានបន្ទុំហូបប្រហែលជាឆ្ងាញ់ហើយថាតែប៉ុណ្្នឹងមកដល់ផ្ទះវិញគេវាយខ្ញុំគេថាខ្ញុំនឹងខ្មាំងរកកាច់ចេកគេស៊ីនឹងគេវាយខ្ញុំនេះឆ្នាំទៅរងថ្ងៃLors de votre audition par les enquêteurs qui est à la cote des 28-10 du dossier. Vous avez également dit que vous avez connu Duc pendant l'Exode ensemble. C'est-à-dire qu'en 79, est-ce que vous avez eu l'occasion de rencontrer l'accusé et est-ce que vous le reconnaissez aujourd'hui? Est-ce que vous l'avez vu dans la salle d'audience? Est-ce que vous le reconnaissez? Et est-ce que vous l'avez vu pendant que vous êtes parti après être parti en 79? Hay ban toap pi chnam 79 dai lok srei chak chen teu dai lok srei ban thlop chuop kwat dai ru te. Cha ka nong khnyom khoeng kwat nang mhen khoeng nou knong phnom peing e. Ang ka nang ke rot teu khnyom ko chen pi lung kong nang teu kaal pi ngai chol nang keu khnyom nou knong lung kong.ខ្ញុំរត់អញ្ចឹងទៅរត់ប្រហែលជាមិនដឹងជា2ថ្ងៃឬ3ថ្ងៃខ្ញុំទៅដល់អាគេហៅអមលៀងខាងកើតអមលៀងហ្នឹងកើតអមលៀងខ្ញុំទៅដល់ភូមិមិត្តនៅម្ដុំហ្នឹងគឺ
bạn đang hay nó phụ mất cô là ngốn vậy nó là nhông cô là ngốn ăn bài khâu kia nó từ rốt tam kia tiền nó từ rốt tam kia chăng rốt tam từ đó là xây om liang nó khâu từ cao từ nơi sầm rạ nó ban phải pi dục nhông khơi lục đội nó đã ở nhông ăn chưa quá tại phụ mất phạm nhông thản nọ nó bờ thiên sòm thấy mỗi nãy chẳng mơ mơ nhông khơi quạt áo chân bị phum ở cả nắng phum kì nhông ăn ban cho phum ấy tại khi ông nấu khăn ông à cái chi đôi chỉ riêng đau cái crab chăng khi ông tự nấu khăn ông đang phải bị bị dục đọc về khi ông than ná xong mưa to nó nhông khơi cái đau à lão không có con này quan dây mấy nó có thầy nhông có thầm nắng ngày đọc về là hốt mơ tiết cô khi nhóm bạn đại bàn khơi còn đại tài khi nhóm miền bắc ôn thoa môi mua số bạn nấu nông tơ lá cà rốt thì còn xua thà bong anh qua tận đội ọt nhóm tháng anh khơi ta bị trận muốn đây lâu anh đại khơi nhé tận đội bắn ná bong anh qua đấy nhóm tháng tận đội còn miệt tù đại năng miền thôn mà nè miền thôn cổ hề tháng bong anh qua miền này nhóm tháng bao bộ bốn còn bàn thôn cổ cả là nhóm khơi kê phạt nhóm tháng bốn quá đã tam khối non quá đã thấy cả năng đo pê dùn cho khăn mến tên bàn kỳ nôm dương rút tự tiệt. Quát hai dịch quán nó sống cái hào cả lão nhu mà chú. Kỳ rút nâng dùn đánh bánh mến tên này nâng. Dùn đánh bánh khá nhóm lại quý cạp nâng cung thấp bánh cung ấy nâng. Hay đọc về bình năng hai tờ bàn khá nhóm rút tam bộ kia á. Tôi là tờ đó chơi đang chào khóa là khá nhóm rút tam bộ. Đình chụp cục thằng ọc này ọt phá đông rút bánh này nâu tờ tam kế nhóm. Đôi vì ớt đăng ấy đáy năng rốt tạm kê tòa là tạ đò năng. Đò năng bán nhóm đạch chặt. Khi nhóm tạ sạp côn năng bán nhóm đạch chặt thạc. Khi nhóm kịch lãng tạ tiệc với nha. Nhóm kịch lọc một khối mà rô côn rô bà đây nhóm bình. Khi lưu chuộp. Tại đó là mô tới khoa là khi nhóm sạ nư. Xoay đôn cao và hai giờ bị bày khai. Khi nhóm ớt pro mô tiệc. Nhóm khơi nạ sọc nhóm tớ nhóm rốt bùn. Nhóm ớt hiên mô tiệc nhóm ta nhóm khó mạc kê nhóm ớt trớ về. Phù nhóm ớt côn ớt bà đây á nhóm tớ thử ấy. Đó hãy bàn mẹ nhóm còn phát đàm nha. Ở con mà sọc bình màu. Tôi bây ớt con cả đời. Nhóm sọc chật. Nhóm sọc chật màu. Nhóm lột chất thì lẽ xoay đông cái quá. Tại phụ mất chập nhóm chưa. Nhóm thác nhóm ớt ruột tình ở bàn. Để phụ nhóm bắt con bắt phát đầy ở hai. Đó bây là cái thầm phụ mất chèm bò. Chúng mất con quả thác ở đâu có phương thung quả thác. Mất thọt ai ruột đâu muốn nhóm màu màu. Chạm khá nhóm chun mất anh cho đó sọc. Còn sọc chất còn chiên sọc bông bếch đồ khi ông xí khi ông mà đã được tu lên kế bàn mà thần nụ khi ông bạp ở lũng thằng ọc cái này. Thả ca thằng bạc về thần nia chùm nguồn bồn bồn khi ông ọt chọn sọc bay loa ngay nè. Kế bàn tu tu mơ khi ông ọt chọn mơ mục nhà nà để kế thơ đoàn phần năng. Tụi bày thả lục đuôi lục mân xâm lạc luôn lục thầy lục khất đập đâu cái lại năng. Phòng ấy thả chắc cho việc bảo bà. Cho đến khám ấy tu nhé. Xùm lập khá nế lúc anh đang theo băng chương ái khúc khá nế đi. Nâng hà ơi. Sao mà phê môi lại lúc xùm lập. Khá nhóm thả con khá nhóm vào đây khá nhóm mình hô bì cái lại. Nâng ấy khá nhóm xùm điệp lúc thằng ngọt khá nế. Khá nhóm rùa mặt ấp chá với nhóm cuốt vùng vế. Nhóm bạp mai ấu khá nhóm đá tạm cho bút phá lại nà nấu lại nâng. Miên thằng ông khá nhóm chỉ kê rìa tiết. Quạt mỏ nai nóm khá nhóm ấy khá nhóm cắt chặt. Nhóm bà bì bì khá nằm ở đây khá nhóm mình đá chênh thảo ná ơi ná khơi bục khá nhóm tập ổn xoay khá nhóm chậm. Nhóm thác khá nhóm ở tàu ná ruột một kê. Xong bây giờ thơ xa ra khá nhóm tàu đoạn kê chăng. Lưu xô tàu mê khá rô khá bọt khá đập giáo khá nhóm lãng mong cùi lưu plư. Nhóm thác thơ ấy. Bà ọt miền côn miền bà đáy xì phong năng chùm ruột nơ mà nè ai ngọt ngay ná nhóm chào ngay năng. Để khói lãng khá nhóm kích ảnh đất bà đáy khá nhóm chạc. Bố anh đang lấy thì dấu khi ông có tìm khơi này mà khi ông tìm sạp. Mà khi ông riêng sạp còn phát đám còn tha câu nơi. Chốp châu tớ không biết phải giàu tê còn ai mà anh thả rồi ông cổ bà năng anh. Mà khi ông phát đám xa mất bố năng tớ cả khi ông đạch khát nhóm thay nhóm mất mơ tê. Anh nực khơi nhá tha mà anh ấy cũng không chẳng mơ mục. Đây nè xùm lạp con vào đây khi ông. Nè nà khá bọt vô nè năng tớ mình bắt dấu con khi ông đại ọt đăng ấy mơ xùm lạp. Nhóm bạp lộ, nhóm tự băng sâu nữa, băng chừng ấy rồi chứ nắm nhóm mà đã khán thế. Nhóm nực hướng tạp ở đây, nhóm con, nhóm sạp nâng hơi. Mình chia phần rút bi lại nâng ấy. Bố nhóm nữ, tương trời quốc kỳ hai cả nát băng băng nâng ấy. Nhóm bạp bạp bộ mất kỳ hai cả nát băng băng nâng ấy. Chọn một con khám ấy lộ cua sâu ấy. Đại lua mu ta mà ta lọc.
khnhom tơ rien chak 9 na ke yo khnhom oy teu kalai venia sakam bang chueng aek khnhom tơ leuk khbal laung sak khbal at tuan kuoh pi alia re khnhom jomriep lok at tuan kuoh te nou chuap chbaik khbal khnhom leuk laung khnhom salop khnhom salop ban ke dak khnhom mo pet khan nang kao ni ke dak khnhom bon nang ban phael 4 5 maung ban ke yo khnhom tơ veng nhom nak huoh chat khnie ot dang ay sah samlap khnie dae hay khnhom mai mue koun 4 phdai 1 kwan ta slap hay khruo sa khnhom ke bichun ta bat dambong chieng 10 khruo sa mo veng sol ta mneak chkuot tiet lngi lngue khnie ot dang ay te khnie bat khnhom lang khnhom nak kun patho dae khnhom cheh to chrok khrom patho khnhom ban panai lang veng kom ay khnhom chkuot khnhom dae ro koun khnhom khrup ដល់បាត់តវងដល់អីណាខ្ញុំដើរអស់ហើយកឡោតខ្ញូងឯណាលៀចឯណាមទីកុមារកន្លែងណាខ្ញុំជ្រាវឆ្លាប់អស់ហើយតែឃើញគ្មានឃើញកូនខ្ញុំម្នាក់ទេខ្ញុំដឹងថាកូនខ្ញុំពិតជាងាប់នៅបឹងជើងឯកគ្មានក្រៅពីនឹងទេតើណោនៅគុកទួលស្លែងគេប្រាប់ខ្ញុំថារូបថតតហូនលេខ44ជាធំឯងទៅសុំគេខ្ញុំចូលទៅអត់បានទេណាខ្ញុំថាខ្ញុំប្រាប់ខ្ញុំទៅក្នុងនឹងខ្ញុំអត់ចូលហ្មងខ្ញុំថាខ្ញុំឈប់ចូលហើយធ្វើម៉េចបើស្លាប់បាត់ទៅហើយស្លាប់ខ្ញុំជម្រាបលោកមិនមែនថាអូពីនេះមកដល់នេះស្រុកគេប៉ុណ្ណេះហើយភ្លេចប្តីខ្ញុំលោកខ្ញុំអត់ភ្លេចទេស្រុកគេជំនឿខ្លាំងខ្ញុំរឹកគិតគ្រួសារខ្ញុំខ្លាំងដែលខ្ញុំបានរងគ្រោះប៉ុណ្ណេះខ្ញុំចាំអត់ភ្លេចពួកអាហ្នឹងបានទាំងស្កេនរូបថតខ្ញុំពីក្នុងគុកទួលថ្លែងយកមកខ្ញុំទៀតខ្ញុំថាយកមកធ្វើអីខ្ញុំអត់ចង់ឃើញទេខាងនោះប្រវត្តិហ្នឹងខ្ញុំអត់ចង់ឈួរខ្ញុំអត់ចង់ដឹងយ៉ាងលឺទេខ្ញុំអត់ចង់រំលឹកដែរធ្វើម៉េចខ្ញុំចេះតែរស់នៅមើលគេមើលឯងទៅរាល់ថ្ងៃខ្ញុំអត់មានរស់ស៊ីអីទេតែប្អូនស្រីគេចិញ្ចឹមគ្រប់គ្នាប្អូនស្រីនៅអាមេរិកគេធ្វើនឹងផ្ទះឲ្យខ្ញុំនៅទៀតវាអណិតខ្ញុំវាថាធ្វើម៉េចមិនដែលឲ្យពិបាកវេទនាទេតែបងឯងចេះតែរស់ទៅទ្រាំរស់ទៅនៅមើលគេមើលឯងទៅការវេទនានោះវាហួសហេតុពេកVous avez parlé de Chang-ek. Vous nous avez expliqué être allé à Chang-ek en 1979. Lorsque vous avez été entendu, vous avez aussi déclaré que vous aviez reconnu les bandeaux autour des yeux des enfants. Et vous avez dit...Et je vous demanderai de confirmer si cela est exact, que ces bandeaux ressemblaient à des morceaux de tissu qu'on vous avait vous demandé de découper. Est-ce que c'est exact? ចាគេអត់ប្រើយើងឯងព្រោះយើងជាខ្មាំងដែរគេអត់ប្រើទេតែគ្នាគេទេគេមិនឲ្យយើងហែកទេតែគ្រាន់ថាវាឃើញតែដល់ពេលខ្ញុំ79ខ្ញុំទៅរៀននៅយើងវត្តជួមាសថ្ងៃបិទវគ្គគេឲ្យយើងទៅកន្លែងវិនិច្ឆ័យកម្មនៃទៅដល់គេនិយាយដាក់មីក្រូគេថាសាកសពទាំងអស់នេះសិតតកូនបងប្តីបងឲ្យគ្មានអ្នកណាក្រៅពីពួកគ្រួសារបងទេពូប្រមាណ10ដៅលោកទៅលោកឃើញហើយហើយខ្ញុំទៅនឹងកំពុងតាប្រេះដៅដែលខ្ញុំទៅនឹងគេទឹមស្រង់បាន6 7ដៅទេនៅអាប្រេះប្រេះនោះឡើងពេញទាំងអស់នៅទឹកឡើងពេញពេញស្រង់ខំឲ្យចេញមកឡើងពេញពេញហើយខ្ញុំនឹកឃើញថាកូនខ្ញុំសក់វាក្រហមក្រហមហើយខ្ញុំឃើញកូនមួយនឹងសក់ក្រហមដែរហ្នឹងបានខ្ញុំចាប់ទៅលើកឡើងចាប់លើកក្បាលសក់កូននឹងឡើងA l'endroit où vous étiez, il y avait des cultures, il y avait du riz, il y avait des légumes.
Est-ce que vous savez à qui étaient destinées les récoltes? Est-ce que vous savez où elles étaient stockées? Et est-ce que les gens sur place pouvaient en profiter? ថាតើនៅខាងកន្លែងលោកស្រីនៅនោះលោកស្រីអាចហូបចុករឺក៏គេយកបន្លែបង្ការស្រូវអីនឹងឲ្យហូបដែរឬទេចាស្រូវធ្វើខ្លួនឯងពួកមិត្តគេចាត់តាំងឲ្យធ្វើខ្លួនឯងស្ទូងខ្លួនយើងតំណាំក៏ដាំខ្លួនឯងគេចាត់តាំងកម្លាំងឲ្យទៅរែកទឹកទៅមួយថ្ងៃ 100 ម៉ោងសម្រាប់តែគេហៅទៅរែកវិញរែកទៀតទៅតែប៉ាន់ក្នុងកន្លែងយើងរែកទឹកនឹងមានពួកគេម្នាក់ម្នាក់គេតាមមើលយើងណាដូចថាគេតាមមើលយើងថាយើងធឹងធើឈប់ឬមិនឈប់ហើយស្រូវយើងទៅធ្វើខ្លួនយើងទៅដាំពោតគេប្រើឲ្យយើងដាំពោតងាប់ហើយរាប់ឡានយកតាអស់ឲ្យកាត់នោះចំនួនប៉ុលពតដាំបានធ្វើអ្វីក៏បានពោតដាំសិតដឹកឡានចាមិនចេះខ្វះទេ គាត់ណប្លែកហូបគេប្រើយើងឲ្យដាំទៅតែគាត់ថាដាំបានគេឲ្យយើងហូបគ្រប់ស្រូវបានច្រើនអញ្ចឹងតែគេឲ្យយើងហូបបបអញ្ចឹងគេទុកបោះគេទៅគេថាចែកទៅនោះចែកទៅនោះអញ្ចឹងទៅគេមិនហើយយើងគេឲ្យប្រហែលហូបប៉ុណ្ណឹងទៅមានអាណាហ៊ានតវ៉ាគេ Je vous remercie beaucoup, madame, pour votre témoignage. Il n'y a pas d'autres questions à poser aux témoins, monsieur le président. ចំពោះចម្លើយរបស់លោកស្រីលោកប្រធានខ្ញុំពុំមានសំណួរផ្សេងទេសម្រាប់សាកសួរនេះទេសូមអរគុណ។មកលើនេះដល់ម៉ោង20 នាទីរហូតដល់ម៉ោង 11 ខ្វះ 10 នាទី សូមអញ្ជើញចូលវិញ ដើម្បីបន្តដំណើរការនីតិវិធី សំណាក់ការ មន្ត្រី តុលាការ សម្រួល ផ្ដល់ កន្លែង សម្រាប់ សម្រុំ ដល់ សាក្សី នេះ ក្នុង អំឡុង ពេល ធ្វើ សម្រាប់ ហើយ ឲ្យ នាំ គាត់ មក កាន់ សាល សំណាក់ការ បាន មុន ម៉ោង បាន កំណត់ ខាង លើ សូម អញ្ជើញ ក្រោកចូល